មានបិសាចមែនហើយបិសាចនៅណាមិនក៏អត់ឃើញណាបិសាច មានមិនហ្វាមែនណាខ្ញុំនិយាយខោថាអីបិសាចធំក្លា អេបិសាចអីគេក៏ធំដែរធំប៉ុណ្ណាក៏ដោយអាមើមឲ្យស្ពៃ នឹងបិសាចស្បៃទៅមើលហ្វណៅតណឃើញខំជានំរៃទៀត អេមានមើលច្បាស់អត់តិចដំរីមិនទៅហៅគ្រូមកចាប់ដំរីគ្រូអត់ចាប់ទេណាគ្រូចាប់តែបិសាចទេ ដល់គ្រូមកចាប់បិសាចមិនក៏មកណៃទេយ៉ាងអេនអាបណាប់ចាប់បិសាច អូរឿងហ្នឹងឯងបាច់ភ័យទេគ្រូមានក្លោកទៅនេះនេះក្លោកនេះក្លោកនេះកែណាលំចាប់បិសាចចាប់ខោច្រើនណានៅក្នុងហ្នឹងគឺខ្មោចសិនតែបិសាចមក អីគេក្លោកចាប់នឹងចាប់បិសាចតើដែរ ចុំមើលងាយក្លោកក្លោកនេះបានមកពីព្រំព្រំភ្នំកលែនក្លោកហ្នឹងកែណាទឹកលិចផែនដីអស់ក្លោកហ្នឹងអត់លិចទេតែជឿ អីយ៉ាក្លោកបានមកពីព្រំអញ្ចឹងបែរខ្លាំងបកាស្លាក់ឲ្យមើលទៅ ហ្នឹងឯងថាបកែបកែបកែខ្លាំងយកទៅមែនទេមើលហើយឥឡូវបិសាចទៅណាមើលនាំទៅនេះមើលទៅចាប់បិសាចទៅយកមើលទៅណាហ៎ អូហើយនោះកណងអត់ព្រោះ អត់ទៅដើរទៅមើល អូនោះកណង នៅក្នុងព្រៃហ្នឹងឯង ព្រៃហ្នឹង ដើរស្រួលមើលក្រៅមកប្រយ័ត្នមុតប្លាធ្លាជើងហើយណាបិសាចមិនកំឃើញចឹង នោះគ្រូណមក អាយអូដូពួនពួនពួនយ៉ាបិសាចធំអើយអានេះមិនមែនបិសាចធម្មតាទេអានេះបិសាចអីគេវិញភ្លេចពួនទៀតណា នោះក៏បិសាចណណណអានោះមិនធម្មតាមកដល់គ្រូ អេដឹងដានឹងបិសាចខ្លាំងទៅចាហាវបានហើយឥឡូវបាញ់និយាយច្រើនទេយើងចូលទៅចាប់មកហើយដើរតាមពីក្រោយលោកគ្រូមកតែកុំដើរលឿនពេកប្រយ័ត្នជាន់គ្រូលឿនគ្រូមូលមើលមើលផងប្រយ័ត្នជាន់អាច អូមីតែអាចគោគ្រូ អូអាចគោអាចគោអីចឹង ហេលោកគ្រូធ្វើដល់គ្រូឲ្យខ្លាចជាន់អាចទៀត អាបោបាញ់និយាយច្រើនទេដើរតាមពីក្រោយគ្រូអាលឿនប្រយ័ត្នអាបិសាចនេះវាឃើញវាចាប់តបាក់ស៊ីអោលឿន ចាលោកគ្រូ អបតិចចិត្តមុខតិចក្បែរតិចមិនប្រើហ្វិលនោះដល់នៅឆ្ងាយពេកខ្លាចហ្វិលអត់ដល់ហ្នឹងបើរៀបចំអង្គុយហ្នឹងដាក់ធម៌មកជើយព្រោះប្រយ័ត្នមុតបន្លាគូតអេអេ ហើយគួចចាក់ឲ្យធ្វើបើទៀតលោកគ្រូលោកគ្រូចាប់ for ball ទៅយ៉ាប់វីហ្វាឈីដល់ខ្ញុំទៀត ទើកំភៃមើលទុកចិត្តលើលោកគ្រូបឹមលោកគ្រូបឹមមានវេទមន្តខ្លាំងបកែបិសាចមិនដឹងមិនដឹងមិនចាប់ស៊ីផុយ ដល់ខ្ញុំទុកចិត្តលោកគ្រូឲ្យលោកគ្រូឲ្យចាប់ឲ្យបាន អើល្អហើយគួចគេជាមួយលោកគ្រូធ្វើវិធីចាប់បិសាចនឹងដាក់ខ្លួនសិនចំយ៉ាបិសាចនេះធំដល់កវើយសិតតែសាច់មកចាំបាយយកមកពងខ្លាញ់ថ្ងៃអត់ទៅហើយដល់ជាបើចាំមើលគ្រូដាក់ខ្លួនសិនហើយរៀបពិធីសិនសូត្រប្លៃសិន លោកគ្រូលោកគ្រូ អីគេ បាយលោកគ្រូហ្វប្លៃគេក្លាក់បែបជាចិត្តអាដូ អេអាហ្នឹងប្លៃចាប់ពិសាចដល់ជាកុំចេះមើលចង់ឲ្យលោកគ្រូនេះសូត្រយេមកដាច់ប្លៃគ្រូអាលី មកលោកគ្រូហ្វៃប្លាក់ប្លាក់ចិត្តអាចលោហើយ អើបីសាច់បីយាយច្រើនទេបើអញ្ជើញចូលក្នុងនេះមកកុំឲ្យអាបឹមប្រើធေါ်ក្តៅអើចូលមកអើប្លុកនឹងក្លោកឯបាច់តែឃើញលោកគ្រូចាត់ការហើយនេះបិសាចប៉ុណ្ណឹងចាប់ចូលក្លោកស៊ីផុយ វ៉ាលោកគ្រូបច្ចុប្បន្នកាយវេន បើមិនបកែមិនបើយើងជាបិសាចដែរហ្នឹងអឺ អាគ្រូនេះបីហ្វាណៃអូកោនេះរដល់ហើយយោខ្ញុំភ្លេចមកជើងអូអូអូយកស្បែកជើងខាងគាត់ទៅហើយ អេគាត់ធ្វើលេងផងក៏រត់ដែរ។